គ្នាថ្ងៃនេះនាងខ្ញុំនាំបងប្អូនមកមើលពីរបៀបស្ងោរឆៃថាវជាមួយនឹងឆ្អឹងជំនីជ្រូកគ្រឿងផ្សំរបស់យើងគឺមានឆៃថាវយើងលាយការ៉ុតបន្តិចទេបងប្អូនណាឆ្អឹងជំនីជ្រូកស្លឹកខ្ទឹមយើងហាន់ជាកង់តូចៗចឹងទៅពេលយើងស្លហើយគឺយើងបង់វាពីលើចឹងណាបងប្អូនខ្ទឹមស1កំពឹសហេប៊ីម្សៅស៊ុបទឹកត្រីស្ករសនិងអំបិលសម្រាប់ចិញ្ថាវហើយនឹងការ៉ុតយើងចិតវាជ្រុងចិតវាជាអញ្ចឹងបងប្អូនណាយើងពុះជា2ហើយយើងចិតយកជា3ចំណិតទៅបងប្អូនយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាចាំបងប្អូនគ្នាពេលនេះទឹករបស់យើងបានពុះហើយណាអញ្ចឹងដំបូងឡើយគឺយើងត្រូវដាក់ហេប៊ីជាមួយនឹងខ្ទឹមសចូលទៅមុនទៅបន្តមកទៀតគឺដាក់អំបិលបន្តិចបងប្អូនណាមកគឺយើងដាក់ឆ្អឹងជំនីជ្រូកយើងចូលទៅចាំមកទឹកសឡរបស់យើងពុះបន្តិចសិនចាំយើងដាក់ទឹកត្រីម្សៅស៊ុបស្ករសថែមចូលទៀតបងប្អូនចាំមកផ្លែសិនបងប្អូនណាចាំបងប្អូនពេលនេះទឹកសឡរបស់យើងក៏បានពុះបន្តិចណាអញ្ចឹងហើយយើងដាក់គ្រឿងចូលទៅម្សៅស៊ុបបងប្អូនស្ករសទឹកត្រីតោះមកគឺយើងដងពពុះវាចេញបងប្អូនណាដងពពុះវាចេញឲ្យស្អាតអញ្ចឹងមកហើយយើងដាក់ឆៃថាវជាមួយនឹងការ៉ុតចូលទៅយើងចាំបន្តិចទៅរហូតដល់តាការ៉ុតជាមួយឆៃថាវយើងផុយយើងភ្លក់ទៅបងប្អូនប្រៃផ្អែមល្មមដែលថាយើងចូលចិត្តហើយរួចរាល់ហើយបងប្អូនណាដាក់ម្រេចចូលបន្តិចទៅបងប្អូនណាដាក់ម្រេចចូលបន្តិចទៅហើយយើងដាក់គល់ស្លឹកខ្ទឹមចូលជាមួយនឹងស្លឹកឆៃថាវបន្តិចចូលទៅបងប្អូនណាយើងមកងាស់តតាឆៃថាវយើងផុយឆ្អិនល្អសិនទៅហើយយើងដាក់ស្លឹកខ្ទឹមជាការស្រេចឲ្យបងប្អូនចាំបន្តិចសិនចាំបងប្អូនទាំងអស់គ្នាពេលនេះស្លស្ងោរឆៃថាវឆ្អឹងជំនីជ្រូករបស់យើងគឺបានឆ្អិនរួចរាល់ហើយបងប្អូនណា
នេះសម្លស្ងោរឆៃថាជាមួយនឹងឆ្អឹងចំណីជ្រូករបស់ពួកយើងគឺបានឆ្អិនរួចរាល់ហើយបើសិនជាចូលចិត្តសូមជួយចុច like និង subscribe channel របស់នាងខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមអរគុណច្រើនសិនជាចូលចិត្តសូមសាកល្បងធ្វើទាំងអស់គ្នាបងប្អូនណា